អង្គការសុខភាពពិភពលោក WHO បាននិយាយថាមេរោគ COVID-19 បំលែងថ្មីប្រភេទ Delta កំពុងឆ្លងរាលដាលខ្លាំងនៅអឺរ៉ុបនេះបើយោងតាមសារព័ត៌មាន Euronews ចុះផ្សាយកាលពីថ្ងៃសុក្រទី23អង្គការសុខភាពពិភពលោកនិងមជ្ឈមណ្ឌលបង្ការនិងការពារជំងឺហៅកាត់ថា ECDC បានប្រមានដែរថាកិច្ចខិតខំប្រឹងប្រែងដើម្បីការពារការរាតត្បាតនៃជំងឺ COVID-19 ត្រូវតែពង្រឹងបន្ថែមយោងតាមតួលេខបានឲ្យដឹងថាជាមធ្យមជាង 68% នៃការឆ្លងមេរោគ COVID-19 នៃបណ្ដាប្រទេសអឺរ៉ុបគឺជាប្រភេទ Delta មានប្រភពរកឃើញដំបូងនៅប្រទេសឥណ្ឌាកាលពីខែធ្នូឆ្នាំ2020លោកបណ្ឌិតហានក្លាមានប្រសាសន៍ថាយើងនៅតែស្ថិតក្នុងស្ថានភាពលំបាកនៅឡើយក្នុងការបញ្ចប់នៃជំងឺរាតត្បាតដ៏សាហាវនេះនឹងគួរឲ្យស្ដាយណាស់ដែលនៅក្នុងប្រទេសជាច្រើននៅក្នុងតំបន់របស់យើងកំពុងបង្ហាញនូវតួលេខកើនឡើងគួរឲ្យព្រួយបារម្ភលោកបណ្ឌិតក៏បានជំរុញឲ្យប្រទេសទាំងនោះធ្វើការរឹតត្បិតសុខភាពសាធារណៈដើម្បីធ្វើឲ្យប្រសើរឡើងនូវការទទួលបាននូវការធ្វើតេស្តដោយឥតគិតថ្លៃនិងវិធានការផ្សេងៗទៀតដោយឡែកវេជ្ជបណ្ឌិតអាន់ដ្រាអាម៉ុននាយក ECDC បានមានប្រសាសន៍ថាយើងត្រូវមានការប្រុងប្រយ័ត្នខ្ពស់និងបន្តប្រើប្រាស់ស្មារតីរួមដើម្បីការពារការរាតត្បាតនៃមេរោគនេះទាំងអស់គ្នា